ណាសូមព្រះអង្គប្រទានពរបងប្អូនទាំងអស់គ្នាយើងជួបគ្នាជាថ្មីយើងនឹងរៀនសូត្រជាមួយនឹងគ្នាទាំងអស់គ្នាបន្ថែមទៀតអរគុណព្រះអង្គយើងនឹងរៀននៅលោកកបាត់ចំពោះម៉ានបង9ទៅយើងចាប់ដើមពី16ទៅលោកកបាត់ចំពោះ9ចាប់ដើមពី16ទៅអរគុណអាមែនអរគុណព្រះអង្គសូមព្រះអង្គប្រទានពរបងប្អូនអរគ្នាអរគុណព្រះអង្គចាយើងនឹងជឿសារនកាងព្រះដោយបទលេខ138គ្មានអ្នកណាក្រៅពីព្រះអង្គអាមែនអរគុណព្រះសូមព្រះអង្គចាយើងនឹងទៅបទមួយទៀតត្រង់នឹងយាងចូលមកអ
ông bật tin bỏ Hallelujah Amen con bóng chập thầm ngay của ấy dương bên càng như thôi mình tham tiết con bóng là ngày nít xong thoại rồi là đọc bóng Hallelujah dương nâng trôi đọc Merin Amen con bóng Merin thì số một bóng nè yang peng le previan bò sót Hallelujah thoại rồi là đọc bóng dương nâng than tầng ọc nè đồng bầy nâng từ tuổi Merin con bóng tuổi từ tuổi cả đại bóng cầm bông tay nâng bóng riêng dương tay tiết con bóng chà chơi bà Prabhupada Aba Prabhupadaក្នុងព្រះនាមព្រះគ្រីស្ទអាបាបងហើយសូមព្រះអង្គចាក់ប្រេងតាំងសូមព្រះអង្គចាក់វិញ្ញាណឆ្លាតវៃឲ្យកូនទាំងអស់គ្នាឲ្យពេលវេលានេះសម្រាប់ពេលវេលាសម្រាប់ល្អសម្រាប់ព្រះអង្គអាបា Prabhupada សូមកូនទាំងអស់គ្នាសូមលន់តួបាបចំពោះព្រះអង្គសូមព្រះអង្គលុបលាងបាបកូនទាំងអស់គ្នាសូមតម្រាប់ព្រះអង្គប្រើមាត់កូនណាឲ្យចែកចាយទៅកូនព្រះអង្គអ្នកថ្មីដូចគ្នាឲ្យគេបានស្គាល់គេបានឮឲ្យបានគេយល់ឲ្យបើសម្ដែងឲ្យគេចេញព្រោះព្រះអង្គជាពន្លឺចំពោះគេព្រះអង្គជាសេចក្តីពិតចំពោះគេអាបាប្រូដាសូមព្រះបន្ទូលនេះប៉ះពាល់ណាកូនព្រះអង្គសូមព្រះអង្គផ្ទៀងពោលទាំងអស់គ្នាកូនព្រះអង្គបានចូលមើលមកសូមព្រះអង្គជ្រាបពីការត្រូវការរបស់គេសូមព្រះអង្គឆ្លើយសូមខ្ញុំអធិដ្ឋានក្នុងនាមព្រះអង្គព្រះគ្រីស្ទអាមែនអាមែនអាមែន Hallelujah ខ9អរគុណព្រះអង្គមកពីយើងថ្ងៃនេះយើងនិយាយពីរឿងនួយណាយើងនិយាយពីនួយរួចយើងមុនចូលក្នុងព្រះបន្ទូលយើងធ្វើ introduction តិចយើងបញ្យល់ណារឿងនួយយើងដឹងហើយថាមានតែនួយគាត់ជាមនុស្សឯងតេស្មោះត្រង់សុចរិតចំពោះមុខព្រះណាគាត់ដើរជាមួយព្រះគាត់ស្ដាប់បង្គាប់ព្រះរួចមានតែក្រុមគាត់បានផ្សាយដំណឹងល្អគាត់ធ្វើទូកផងគាត់បានផ្សាយដំណឹងល្អចំពោះអ្នកជុំវិញគាត់គាត់ប្រហែលជាង100ឆ្នាំឡើងទៅណោះធ្វើទូកហ្នឹងបានយូរដែររួចគាត់ធ្វើផងគាត់ផ្សាយដំណឹងល្អផងសប្តាហ៍ថ្ងៃយើងក៏ដូចគ្នាដែរ Holy Spirit Generation យើងទៅបង្កើតសិស្សឲ្យបានគេសង្គ្រោះឲ្យគេធ្វើទូកដែរឲ្យគេបានចូលក្នុងទូកនឹងដែរឲ្យគេថ្ងៃណាមួយពេលព្រះអង្គយាងមកគេបានសង្គ្រោះគេបានចូលក្នុងទូកនឹងអាចបានសង្គ្រោះអញ្ចឹងបានថាចំនួនព្រះគុណសប្តាហ៍ថ្ងៃនេះយើងត្រូវយាងព្រះវិញ្ញាណបរិសុទ្ធព្រោះយើងត្រូវធ្វើវិធីបុណ្យជាមួយទឹកបានយើងមានឈ្មោះយើងសម្រាប់នគរឋានសួគ៌ឲ្យបានសង្គ្រោះអញ្ចឹងបានថារួចខ្ញុំថែមទៀតមានថាមនុស្សជឿច្រើនឧទាហរណ៍គេធ្វើច្រើនអ្នកបានយើងធ្វើតម្រាប់តាមគេមានន័យថាគេទៅនឹងត្រូវឯព្រួយក្នុងព្រះបន្ទូលប្រាប់ហើយថានគរសន្តិភាពផ្លូវជាទូចហើយរីអីគេទូចចង្អៀតទូចហើយនឹងចង្អៀតទូចនឹងចង្អៀតមានន័យថាផ្លូវហ្នឹងមើលទៅពិបាកនឹងចូលរួចយើងធ្វើពិបាកណាស់សម្រាប់ខ្លួនចោះចូលជាមួយនឹងព្រះអង្គអញ្ចឹងឯងដូចរឿងនួយនេះទៀតមានតែ8នាក់ក្រុមគ្រួសារនួយទេបានសង្គ្រោះមានន័យថាយើងមិនមានផ្នែកកណិតគិតថាតើមនុស្សច្រើនធ្វើវាត្រឹមត្រូវទេដល់នេះយើងត្រូវប្រយ័ត្នកន្លែងហ្នឹងព្រោះព្រះអង្គយេស៊ូណាជាព្រះយេស៊ូគាត់មកផែនដីនេះណាដោយព្រះវិញ្ញាណបរិសុទ្ធរួចព្រះវិញ្ញាណបរិសុទ្ធនោះបានធ្វើឲ្យគាត់រស់ឡើងវិញ3ថ្ងៃឡើងអាមែនព្រះវិញ្ញាណបរិសុទ្ធបានប្រោះព្រះអង្គឲ្យរស់ឡើងវិញព្រះអង្គឲ្យរស់វិញចាអរគុណព្រះអង្គរួចយើងចូលក្នុងរឿងថ្ងៃនេះសូមអរគុណបងនឹងគ្រូសាអាមែនអរគុណព្រះអង្គយើងនិយាយពីរឿងនួយជំនាន់នេះពេលនួយបានចេញមកហើយមានកូន3នាក់កូននោះឈ្មោះសាមហើយនិងសាហ្វេតខ្មែរអីគេភាសាខ្មែរសាមសាហ្វេតសាំហាំយ៉ាផេតគេ3នាក់ណារួចរឿងកន្លែងនេះសាំហាំនិងយ៉ាផេតយើងនិយាយពីរឿងអាក្រាតតិចទៀតយើងអានទៅហើយចាប់ពីខ16រួចខ្ញុំនឹងពឹងលើព្រះវិញ្ញាណបរិសុទ្ធជួយបញ្យល់បងប្អូនអត្ថន័យកន្លែងនេះវាអាចស៊ីជម្រៅបន្តិចបើយើងមើលតែត្រឹមលក្ខណៈសាច់ឈាមវាផ្សេងទៀតបើនៅក្នុងខាងវិញ្ញាណវា
ផ្សេងទៀតស៊ីសងយើងវិញ្ញាតាព្រះអង្គយើងឲ្យយើងយល់អត្ថន័យក្នុងកន្លែងហ្នឹងអាមែន អាមែនចា អូខេតើមុនចាប់ដើមយើងអានខ9 Genesis ខ9ឲ្យមុនបន្តិចអាន លោកកបាត់ចំពោះ9ខ9 អរគុណព្រះអង្គឯអញមើលអញនឹងអញអរគុណព្រះអង្គខ9ឯអញមើលអញតាំងសញ្ញានឹងឯងរាល់គ្នាហើយនឹងពូជឯងរាល់គ្នាតរៀងទៅបើយើងខទាំងអានទាំងពេកប្រាប់ខ8ទៅ9អរគុណព្រះអង្គអូខេរួចព្រះទ្រង់មានបន្ទូលទៅណូអេនិងពួកកូនគាត់ថាឯអញមើលអញតាំងសញ្ញានឹងឯងរាល់គ្នាហើយនឹងពូជឯងរាល់គ្នាតរៀងទៅយើងចាំព្រះបន្ទូលកន្លែងហ្នឹងព្រោះព្រះអង្គពេលចុះពីទូកនឹងហើយព្រះអង្គបានសន្យាមានគេទៅថាចងមេត្រីអញ្ចឹងសញ្ញាចងសញ្ញាមេត្រីជាមួយតាំងសញ្ញាមេត្រីជាមួយកូនរបស់ណូអេជាមួយណូអេនិងកូនរបស់គាត់របស់ណូអេនិងកូនជាមួយគាត់ព្រោះកន្លែងនេះយើងត្រូវបញ្យល់បងប្អូនចេះពួកកូនគាត់ថាពេលកូនព្រះអង្គមួយណាបានតាំងហើយបានយើងទទួលតាំងហើយយើងមិនអាចដាក់បដាសាឲ្យទៅគាត់ទេអាមែនចាំមិនថាព្រះអង្គបានតាំងសញ្ញាហើយរួចអញ្ចឹងបានថាព្រះអង្គឲ្យមាត់យើងនឹងប្រយ័ត្នពេលយើងនិយាយគេខ្មែរគេថាម៉េចវត្តមានអញ្ចឹងពាក្យដែលល្អពាក្យអត់ល្អអញ្ចឹងពាក្យដែលល្អព្រះអង្គឲ្យយើងនិយាយពាក្យល្អអីមែនអត់ឲ្យយើងដាក់បដាសាឲ្យគេទេអាមែនកន្លែងហ្នឹងយើងត្រូវប្រយ័ត្នមែនទែនព្រោះគេបានតាំងហើយរួចកន្លែងនេះជាដូចសញ្ញាមួយព្រះអង្គបានតាំងគេបាទព្រះអង្គបានដាក់ alliance ណាតាំងសញ្ញានឹងគាត់ហ្នឹងហើយពួកកូនគាត់រួចយើងតិចទៀតពេលយើងនៅក្នុងចូលក្នុងព្រះបន្ទូលពេលឆ្ងាយបន្តិចទៅតែខ្ញុំអានអូខេយើងអានបងប្អូនគ្នាអរគុណបងយើងចាប់ផ្ដើមពី16លោកកបាត់9 16 Là sera dans la nuée et je regarderai pour me souvenir de l'alliance perpétuelle entre Dieu et tous les êtres vivants de toute chair qui est sur la terre អន្តនូននោះនឹងនៅលើពពកហើយអញនឹងមើលឃើញដើម្បីឲ្យនឹកចាំពីសេចក្តីសញ្ញាដ៏អស់កលជានិច្ចតែព្រះបានតាំងនឹងអស់ទាំងជីវិតគ្រប់ពូជនៅផែនដីអាមែនកន្លែងហ្នឹងព្រះអង្គយើងដឹងហើយថាព្រះអង្គក៏បានកំទេចផែនដីនេះដោយទឹកលិចអញ្ចឹងទឹកលិចរួចជាសញ្ញាមួយពេលគ្រួសារណូអេបានចេញមករួចគាត់ប្រាប់ថាគាត់នឹងឈប់ធ្វើដោយមានសញ្ញាមួយឈប់បំផ្លាញផែនដីនេះដោយសារទឹកចាប៉ុន្តែលើក្រោយនេះដោយសារភ្លើងខ្លាំងបើហ្នឹងហើយអំពើបាបរបស់ម្នាក់ហ្នឹងគេបានទទួលមែនEt Dieu dit à Noé, tel est le signe de l'alliance que j'établis entre moi et toute la chair qui est sur la terre. ព្រះទ្រង់ក៏មានបន្ទូលទៅណូអេថានេះហើយជាទីសម្គាល់នៃសញ្ញានៃសេចក្តីសញ្ញាដែលអញបានតាំងនឹងគ្រប់ទាំងសាច់នៅលើផែនដីអូខេជាសញ្ញាមួយគាត់នឹងមិនឲ្យទឹកលិចទៀតមិនស្លាប់មិនផ្លាញទៀតដោយសារទឹកអាមែនគឺពេលណាឃើញអន្តនូណាឲ្យនឹកចាំសេចក្តីសញ្ញារបស់ព្រះអង្គដែលសន្យាជាមួយពូជលោកណូអេហ្នឹងហើយអរគុណព្រះអង្គតទៀត18 Le fils de Noé qui sortirent de l'arche était Sam, Cham et Japhet. Cham fut le père de Canaan. ឯកូនណូអេដែលចេញពីទូកធំមកនោះគឺសឹមហាំហើយនិងយ៉ាផេតឯហាំនោះជាឪពុកកាណានភាសាខ្មែរជាហាំវិញហាំជាឪពុកកាណានអូខេហាំនោះជាឪពុកកាណានត្រូវភាសាបារាំងគេដាក់ឆាំអូខេអត់ទេស្តៀងតាអូខេមួយហាំមួយឆាំស្រួលយល់នេះCe sont là les trois fils de Noé et c'est la postérité qui peupla toute la terre. អ្នកទាំង3នោះជាកូនរបស់ណូអេគឺកូនចៅអ្នកទាំងនោះហើយដែលបានចេញទៅនៅពេញពាសលើផែនដីអាមែនមានន័យថា
dương nó mau bị chỉ đồn ta nhớ chỉ nổ ấy bỏ miền ta nổ ấy tranh bị tu rồi bàn rùa miền ta dương mau bị cua sa sạch chiêm bị máu bốc dương miền là bốc cái nhà mấy chỉ đồn chỉ ta đang tiệc mai tham ấy outside ban tập năng học không outside mình vươn chui vào outside nè bỏ rai răng nơi tròi một khang okแต่ยังไอ้ท่าจะโดนจิตายังจะหน่วยโอเครุ่ยปังบานเอาหน่วยนักกรมครัวซาบานเอาเป็นแผ่นใดนี่แม่เนี่ยแม่นำมนต์ได้บ่ยังอ่านแม่หนึ่งไหลนี้นะก็เอาประกาศเอาวันต่อปูดนั่งไงเลยตอนนั้นเพย์มันma paye. Noé commença à cultiver la terre et planta la vigne. ខំ20ឯណូអេគាត់ចាប់តាំងភ្ជួររស់ដីធ្វើចំការហើយដាំទំពាំងបាយជូរគាត់ចាប់ដាំធ្វើដំណាំអញ្ចឹងធ្វើដំណាំរួចដាំទំពាំងបាយជូរអូខេអរគុណយើងតទៅទៀត Il but du vin s'enivra et se découvrit au milieu de sa tente គាត់បានផឹកស្រាទំពាំងបាយជូរនោះហើយក៏ស្រវឹងទៅរួចដេកអាក្រាតនៅក្នុងត្រសាលគាត់តដល់22អូខេ21ភាសាបារាំងវានៅ22អរគុណបងចឹងគាត់បានផឹកស្រារួចគាត់បានស្រវឹងពេលគាត់ស្រវឹងទៅគាត់បាន Il se découvrit មានន័យថាដឹងខ្លួនដែរដឹងខ្លួនថា Il se découvrit ខ្មែរគេដាក់ថាម៉េចកន្លែងហ្នឹងយឺតរួចដេកអាក្រាតនៅក្នុងត្រសាលគាត់បានផឹកស្រាទំពាំងបាយជូរនោះហើយក៏ស្រវឹងទៅរួចដេកអាក្រាតនៅក្នុងត្រសាលគាត់ភាសាបារាំងវាខុសគ្នាបន្តិចកន្លែងហ្នឹងព្រោះគេនិយាយថាចាខ្ញុំសាកបកប្រែម្ដងបន្តិចគាត់បាន Il a bu du vin គាត់បានផឹកស្រា s'enivra គាត់បានធ្លាក់ខ្លួនស្រវឹង et se découvrit មានន័យថាដឹងខ្លួនថាគាត់នៅអាក្រាតដឹងខ្លួនថាគាត់នៅក្នុង milieu ក្នុងតង់នោះ Il se découvrit au milieu de sa tente គាត់ដឹងខ្លួនថាគាត់នៅកណ្ដាលតង់រួចបងប្អូនត្រូវដឹងថាជំនាន់ណូអេហ្នឹងមិនផ្ទះមានសោមានទ្វារចាក់អីណានៅក្នុងតង់មានអីក្នុងតង់អត់មានសោមានអីទេរួចមនុស្សអាចចេញចូលពេលវេលាណាក៏បានដែរអូខេអរគុណបងហើយនេះគឺយើងដាក់ប៉ារ៉ង់តែនៅក្នុងត្រសាលក្នុងតង់ទៅអូខេ Cham père de Canaan vit la nudité de son père et il le rapporta dehors à ses deux frères ឯហាំជាឪពុកកាណានបានឃើញឪពុកអាក្រាតដូច្នោះក៏ទៅបកគេប្រាប់ដល់បងប្អូនទាំងពីរដែលនៅខាងក្រៅបើយើងទៅមើលនៅក្នុងព្រះគម្ពីរ Levitic 18 c'est quoi Levitic Levinei ហ្នឹងណាដូច Levinei បើ le troisième ទី3 Levinei ហ្នឹងហើយបាយនិយាយឬក៏គ្រាន់តែគាត់និយាយគាត់និយាយមិនបាច់ចាំទៅនៅ Levinei 18ក្រឹតវិន័យពីនិយាយពីរឿងអាក្រាតហ្នឹងឯងខ្ញុំ resume គេថាម៉េចខ្ញុំនិយាយសរុបត្រួសឲ្យយល់បងប្អូនយល់ពីរឿងពេលមនុស្សណាឃើញឪពុកម្ដាយអាក្រាតវាមានគេហៅគំនិតពីរណាបើគំនិតហ្នឹងចង់ទៅដេកជាមួយអីចឹងជាអំពើបាបបើយើងអត់ដឹងខ្លួនយើងកិច្ចអាហ្នឹងយើងអត់មានអំពើបាបអីទេរួចពីរឿងអាក្រាតហ្នឹងបងប្អូនអាចទៅអានលេវីនី18នឹងបញ្យល់ច្បាស់ពីរឿងអាក្រាតហ្នឹងទៅខ្ញុំអញ្ចឹងទៅកន្លែងហ្នឹងទេខ្ញុំចង់បញ្យល់ថានៅកន្លែងនេះណាសាមគាត់ឃើញ
ពុកគាត់នៅអាក្រាត et il le rapporta dehors à ses deux frères ទីមួយនៅក្នុងយើងត្រូវយល់ថាឪពុកម្ដាយយើងត្រូវការគោរពមែនទេអត់និយាយមើលងាយអីពីឪពុកម្ដាយទេយើងមិនត្រូវបើកគេខ្មាស់គាត់អាមែនអូខេរួចបើយើងនិយាយនៅក្នុងលក្ខណៈខាងវិញ្ញាណណាកុំភ្លេចថានួយអូខេជាមនុស្សឯងតេកជាមនុស្សល្អគ្រប់ព្រះរួចគាត់មិនប្រព្រឹត្តអាក្រក់ទេពីរឿងអ្វីអាក្រក់ជាមួយដូចថាមុខចំពោះព្រះអង្គនេះគាត់ធ្លាប់តែស្មោះត្រង់ធ្លាប់តែកោតខ្លាចព្រះរួចយើងសពថ្ងៃក៏ដូចគ្នាដែរខ្ញុំចង់ឲ្យធ្វើលិញហ្នឹងឲ្យយល់យើងមានឪពុកខាងវិញ្ញាណជួយយើងមានហោរាជួយតម្រង់យើងរួចលក្ខណៈដល់នូអេហ្នឹងអូខេជាមនុស្សមួយឯងតេកល្អស្មោះត្រង់ហ្នឹងកោតខ្លាចព្រះរួចយើងមានឪពុកខាងវិញ្ញាណមកដល់ឋានៈស្រាហ្នឹងធ្វើឲ្យគាត់ស្រវឹងដូចអាក្រាតណាយើងយល់អូខេរួចពេលដល់ហ្នឹងយើងត្រូវយល់ថាម្នាក់វាមានគេហៅម៉េចចំណុចខ្សោយអេមែនអូខេរួចស្រានេះជាគំរូមួយពីរឿងស្រាអូខេវាអាចរឿងអីផ្សេងក៏បានដែរតែនេះគេនិយាយពីរឿងស្រាធ្វើឲ្យគាត់ស្រវឹងរួចស្រាព្រះអង្គហាមគាត់ព្រួយដូចយើងធ្លាប់យល់រៀនបងប្អូនគ្នាថាវាមានវិញ្ញាណ Johnny Walker ឬមួយវាមានដំបែណារឿងដឹងថាដំបែជាអំពើបាបមែនវាទូចមែនទៅពេលយើងផឹកយូរទៅស្អីក៏ដោយតែយើងគេថាម៉េចពេលយើង abuse ពេលយើងអត់គោរពយើងចេះតែឲ្យវាដឹកនាំទៅដូចយើងញ៉ាំអីក៏ដោយតែយើងញ៉ាំទៅរួចយើងអត់ control វាខ្លាយជាអាក្រក់វិញមែនទេស្អីក៏ដោយរួចដល់ណាទៀតរឿងប្រៀបធៀបពីជំនាន់ហ្នឹងមកឥឡូវនេះខ្ញុំចង់បញ្យល់ចេះឪពុកខាងវិញ្ញាណយើងក៏ដោយគាត់មានចំណុចខ្សោយរបស់គាត់នួយក៏គាត់មនុស្សល្អក៏គាត់មានចំណុចខ្សោយរបស់គាត់រួចយើងមិនត្រូវយកចំណុចខ្សោយហ្នឹងមកនិយាយរៀបរាប់ឲ្យបងប្អូនយើងដឹងទេយើងត្រូវលាក់ណាអត្ថន័យកន្លែងនេះយើងត្រូវលាក់បងប្អូនយើងក៏ដូចគ្នាដែរនេះយើងក៏មកនិយាយនៅក្នុងplace public កុំឲ្យគេដឹងកុំឲ្យបងប្អូនយើងគេមើលងាយដល់មួយហ្នឹងរួចក្នុងព្រះបន្ទូលបើយើងធ្លាប់អាននៅកន្លែងផ្សេងក៏គេឲ្យលាក់បាំងហ្នឹងរួចឲ្យទៅបដៅគេអាមែនយើងទៅបដៅគេឲ្យគេយល់ឲ្យគេភ្លឺកុំឲ្យបន្ទាបគេកុំឲ្យមើលងាយដល់គេព្រួយកុំភ្លេចគេដូចរូបព្រះណាមែនទេគេដូចជាព្រះចឹងរួចយើងមើលងាយគេដូចតែមើលងាយដល់ព្រះយើងគេស្មើនឹងយើងហែកគេព្រះអាមែនតែកន្លែងហ្នឹងយើងត្រូវប្រយ័ត្នមែនទែនអញ្ចឹងបានថារួចកន្លែងលក្ខណៈនេះយើងអានតទៅទៀត Sam père de Canaan vit ដឹងបងប្អូនមិនយល់អត្ថន័យមកចង់បញ្យល់តើយល់ទេអូខេទៅទៀតយល់ថាយើងមិនទៅជាហោរាអីក៏ដោយយើងមិនត្រូវព្រួយគាត់ជាលក្ខណៈពុកឋានព្រះអង្គបានតាំងគាត់ហើយព្រះអង្គបានតាំងគាត់ហើយរួចគាត់មានលក្ខណៈសាច់ឈាមគាត់មានយើងខ្លះណាយើងឃើញលក្ខណៈមួយអត់ល្អព្រោះយើងមើលទៅវាអត់ល្អមែនណាទៅយើងមិនត្រូវយករឿងហ្នឹងទៅនិយាយអាក្រាតរួចមិនទៀបគាត់អីរួចឈប់បងប្អូនយើងអាមែនម្នាក់ហើយម្នាក់ទៀតយល់អត់តែមកចង់បញ្យល់រឿងដូចព្រះអង្គចឹងបើយើងសប្តាហ៍ថ្ងៃនេះយើងចំពោះព្រះអង្គយើងគេនិយាយពី nudity និយាយពីអត់មានអីបាំងចំពោះព្រះអង្គអត់មានអីដោយប្រួយថាយើងដូចតែពាក្យនិយាយចេះយើងនៅក្នុងការលងឹតយើងស្មានតែគេអត់ដឹងយើងធ្វើអីម៉ែចំពោះព្រះចំពោះបណិតនៃព្រះអង្គអត់មានអីបាំងបណិតរបស់ព្រះអង្គបានដូចជាយើងនឹងអាក្រាតចឹងអរគុណបងយល់តែន័យខ្ញុំមកចង់បញ្យល់ហើយអញ្ចឹងមានន័យថានួយដូចរឿងអីគេរឿងអាប់រ៉ាមែនអាប់រ៉ាណាអាប់រ៉ាហាំហើយនឹងប្រពន្ធគាត់ឈ្មោះអេវមែនទេអាដាមអេវច្រឡំអាដាមអេវពេលគាត់ដឹងខ្លួនគាត់ណាពេលគាត់ញ៉ាំផ្លែឈើហ្នឹងរួចគាត់ដឹងថាខ្លួនគាត់អាក្រក់មែនទេរួចគាត់យកស្លឹក
sạc chớ mà bằng rồi con bỏ vô là từ này lại nữa có khang vinh nhiên con nơi ta khmạc thiệt với bà phê bà ăn hai con nơi ta bằng luôn thiệt bảo con vô đôi thà sạc chớ bằng hay đây con nơi khmạc thiệt vô là từ này nè con nơi ta ha con à thiệt miền này thà dương đừng ao nia cả đội nia này chụp pua bà ăn bây giờ đâm luôn thà dương miền à dương ở miền ấy bằng dương đôi miền làm khmạc nữa miền khmạc chụp pua pre amen chẳng mình thà sắp dương ai bằng sạch chim bán bàn tay chụp pua prong dương mình ai bằng bàn tiền chẳng bàn Adam hành Eva nương miền cả buồn prong yên khmạc pi prong rồi đăng thà ở bàn đầm của pre à cái này nâng nơi thà đôi thà bờ bạp nâng quạt đăng thà quạt thơ nó bờ bạp chẳng bàn quạt nó lẹ rồi dương mớiเปรียบ เทียบ ใน ក្នុង ក្រុម គ្រួសារ ណា ពេល យើង មាន កូន មួយ rồi កូន ហ្នឹង ពេល ធ្វើ អី មួយ ខុស ណា អត់ ស្ដាប់ គាត់ ឪពុកម្ដាយ ពូ ស្ដាប់ គាត់ ឪពុកម្ដាយ ម៉ាក់ ថា កុំ ឲ្យ ធ្វើ នេះ រួច ពេល ទៅ ធ្វើ ពេល ទៅ ធ្វើ មក វិញ ដូច រៀង អៀន ខ្មាស់ មែន ទេ ដូច កិច្ច ខ្លាច ម៉ាក់ ដឹង ខ្លាច អត់ ហ៊ាន មក និយាយ ចំ មុខ ទេ ដូច ច្រើន តែ ល្អៀខ្លួន ហើយ កិច្ច ចេញ រួច យើង ដឹង ហើយ ពី ជំនាន់ ពី មុន ណា ពី ជំនាន់ ពី មុន កន្លះ កំមុំ ពេល ចង់ ជួប គ្នា រួច ពេល មក វិញ ខ្លាច ឪពុកម្ដាយ ដឹង យល់ តែ នេះ រួច យើង ធ្វើ មួយ អត់ យើង ធ្វើ អ្វី មួយ ខុស ចំពោះ ឪពុក ភ្នែក ឪពុកម្ដាយ យើង អត់ ស្ដាប់ គាត់ ដូច គ្នា យើង តទៅ ទៀត មិន ទៅ ដល់ នោះ សង្ឃឹម ថា បងប្អូន យល់ តែ នេះ ខ្ញុំ ចង់ បញ្យល់ អាមែន អរគុណ បង ធ្វើ អី ទេ អា បើ បើ មក អត់ បាន ដែង អី វ៉ែង ទៅ អាន វ៉ែង ទៅ 22 ai ham ជា ពុក កាណាន បាន ឃើញ ឪពុក អាក្រាត ដូច្នេះ ក៏ ទៅ បក គេ ប្រាប់ ដល់ បងប្អូន ទាំង ពីរ ដែល នៅ ខាង ក្រៅ ឃើញ អា កន្លែង ហ្នឹង បើ យើង analyze ទៅ យើង ត្រូវ លាក់ បាំង ណា ជួយ រមួយ យោ គាត់ តែ ម៉ង ទូ អី មួយ ទៅ ក្រាប ពុក ទៅ យក ភួយ ឬ ក៏ អាវ អី ទៅ គ្រប ទៅ វា ចាប់ រឿង ហ្នឹង វា អត់ បាន លឺ ដល់ ទៅ ជា បង ប្រុស ទាំង ពីរ ហ្នឹង ផង បងប្អូន ទាំង ពីរ ហ្នឹង ទៀត រួច ដល់ នេះ គាត់ ទៅ ហៅ ពីរ អ្នក មក ថែម ទៀត ចឹង ហើយ គាត់ ទៅ ប្រាប់ តែ ម្ដង ហ្នឹង ហើយ អា ហ្នឹង ដូច អត្ថន័យ ក្នុង ខាង វិញ្ញាណ ខ្ញុំ បញ្យល់ ថា យើង កុំ ទៅ អាច បើក អាក្រាត បើក គេ និយាយ ដើម និយាយ អាក្រក់ របស់ ឪពុក បាទ ឲ្យ បងប្អូន យើង បាទ រួច កន្លែង នេះ ខ្ញុំ ចង់ បន្ថែម ទៀត បន្ថែម ពី រឿង ខ្លះ ណា កូន ព្រះអង្គ ហ្នឹង គេ ហៅ ធ្លាក់ ដល់ អំពើ បាប យើង និយាយ ចេះ ឲ្យ ស្រួល យល់ ក្នុង លបួង យើង ត្រូវ ជួយ យើង ជួយ កុំ ឲ្យ រឿង ហ្នឹង វា ធំ អូខេ រួច ហ្នឹង ហើយ ពេល យើង ឃើញ បងប្អូន យើង ណា ពង តែ ធ្លាក់ យើង ជា ដូច ក្នុង ព្រះបន្ទូល មួយ បើ អ្នក ណា ជួយ មនុស្ស ពង វែង ចំពោះ ព្រះអង្គ យើង ទទួល រង្វាន់ ល្អ ណាស់ ព្រោះ យើង ជួយ ឲ្យ គេ ចេញ ពី សេចក្តី ស្លាប់ ហ្នឹង ហើយ ព្រោះ គេ ពង ដើរ ទៅ ផ្លូវ បាន សង្គ្រោះ ជីវិត មួយ ហើយ បាទ គេ ពង តែ ដើរ ទៅ ផ្លូវ អាក្រក់ ផ្លូវ ស្លាប់ ហ្នឹង យើង និយាយ អញ្ចឹង អរគុណ បង យើង ត ទៅ ទៀត Alors Sam et Japhet prirent le manteau Sam ហើយ នៅ Japhet Sam អ្នក ឃើញ កាណាន អ្នក ឃើញ នោះ ហាំ អ្នក ឃើញ ហាំ អ្នក ឃើញ Sam និង Japhet គាត់ បាន ឃើញ ទេ ហ្នឹង ហើយ ប៉ុន្តែ គាត់ បាន លឺ ការ អាក្រក់ ហ្នឹង មក ពី ហាំ អូខេ ហ្នឹង ហើយ រួច ជា Sam ហើយ នៅ Japhet អ្នក ទៅ ដាក់ យក manteau ទៅ ឲ្យ យក អាវ ទៅ គ្រប អាវ វែង អញ្ចឹង ត ទៅ ទៀត Le mire sur leurs épaules marcha à reculons et recouvrit la nudité de leur père comme leur visage était détourné ils ne virent point la nudité de leur père នោះ Sam និង Japhet នាំគ្នា យក អាវ វែង មក ត្រដាង ពី ស្មា ទាំង ពីរ នាក់ បាន ន័យ ថា យក អាវ ធំ ហើយ ដាក់ នឹង ស្មា អរគុណ បង ទាំង ពីរ នាក់ ដើរ ទាំង ពីរ នាក់ ដើរ ថយ ក្រោយ ទាំង បាំង គេ ខ្មាស់ ឪពុក ទាំង មើល ចំ ទៅ ខាង មុខ មិន ឲ្យ ឃើញ គេ ខ្មាស់ របស់ គាត់ ឡើយ គាត់ ដើរ ថយ ក្រោយ ព្រោះ គាត់ ចង់ ឃើញ គេ ខ្មាស់ របស់ ឪពុក គាត់ ខ្លាច ព្រោះ ពេល ណា ពេល ឪពុក នឹង ភ្ញាក់ ឡើង ពេល ដឹង តែ
កូនឃើញគេខ្មាស់បោកពុកអញ្ចឹងគាត់មានការអាម៉ាស់ចំពោះកូនហ្នឹងអញ្ចឹងគាត់បានធ្វើកាយវិការហ្នឹងអញ្ចឹងយើងត្រូវធ្វើកាយវិការហ្នឹងចំពោះនៅក្នុងការដូចបងបូគាត់និយាយអញ្ចឹងបើសិនជាបងប្អូនយើងមានអ្នកណាមួយធ្លាក់ទៅក្នុងសេចក្តីល្បួងហើយគាត់អត់ដឹងខ្លួនយើងអត់ត្រូវយករឿងរបស់គាត់ទៅប្រាប់ដល់អ្នកដទៃទេយើងត្រូវជួយបិទបាំងគាត់ហើយយើងបញ្យល់ជួយពន្យល់គាត់ដើម្បីគាត់រួចពីសេចក្តីល្បួងនោះដើម្បីពេលណាគាត់បានដឹងខ្លួនហើយនោះគាត់មិនបានលឺពីជាមួយទៀតនិយាយពីការដែលគាត់កំពុងធ្លាក់ក្នុងសេចក្តីល្បួងនោះទេព្រោះអីកុំភ្លេចថាយើងត្រូវទុកឱកាសគាត់បានកែប្រែដែរព្រោះអីការដែលយើងមានចំណុចខ្សោយគ្មានអ្នកណាចង់មានទេប៉ុន្តែវាតែងតែមានគ្រប់ចំណុចមនុស្សម្នាក់ៗគ្រាន់តែខុសគ្នាតែប៉ុណ្ណោះឯងអាមែនហើយឃើញកន្លែងនេះស្រាធ្វើឲ្យគាត់ជាមនុស្សល្អផងយើងមើលជាគំរូនោះអីជាមនុស្សឯកតេជាមនុស្សល្អសច្ចរិតស្មោះត្រង់កោតខ្លាចព្រះអីមែនបើគាត់ណាជាមនុស្សអញ្ចឹងចុះបងប្អូនយើងចុះយើងហោរាក៏អាចចូលក្នុងការលបួងអញ្ចឹងដែរពេលខ្លះណាពេលមនុស្សនឹងតែគេហៅធ្លាក់អញ្ចឹងធ្លាក់ក្នុងសេចក្តីល្បួងធ្លាក់ក្នុងសេចក្តីល្បួងគាត់ដើរក្នុងសាច់ឈាមហ្នឹងហើយវាមានពីរវាមានយើងធ្លាក់ទៅក្នុងសេចក្តីល្បួងរបស់ខ្មាំងសត្រូវទី1យើងធ្លាក់ទៅក្នុងសាច់ឈាមនៃអំពើដែលថាការដែលយើងប្រាថ្នាចង់បានខាងសាច់ឈាមយើងត្រូវយល់ថាម្នាក់ខុសចំពោះព្រះមិនខុសចំពោះយើងទៅគេប្រព្រឹត្តមិនគេខុសយើងមុខរបស់ការងារយើងចេះដឹកនាំឲ្យគេមកផ្លូវត្រង់វិញអាមែនយើងត្រូវឲ្យសេចក្តីស្រឡាញ់ចំពោះមនុស្សវ័យហ្នឹងមិនជន់ថែមទេយើងមិនតែជន់ថែមទេយើងត្រូវលើកគ្នាព្រោះអីយើងពេលណាព្រះអង្គឲ្យយើងមានសេចក្តីស្រឡាញ់មកពីព្រះអង្គព្រះអង្គតែងតែជួយយើងអញ្ចឹងយើងត្រូវតែយកសេចក្តីស្រឡាញ់របស់ព្រះអង្គយើងប្រតាមព្រះអង្គយើងត្រូវតែជួយគាត់ដែរដូចខ្ញុំធ្លាប់បញ្យល់បងមីងមួយក៏ទេមកពីរឿងថាព្រះអង្គមានរឿងការប្រៀបបដូចពីរឿងអ្នកគេជពាក់ចង្វាយរួចទៅរោអ្នកចង្វាយមួយទៀតជពាក់លុយរួចទៅស្ទើរនឹងច្បាច់កគេរួចអត់នឹកថាអ្នកចង្វាយនោះអត់ទោសឲ្យហើយឲ្យពេលវេលាហើយនេះចង្វាយអ្នកថាជពាក់ហ្នឹងទៅរោអ្នកផ្សេងគេជពាក់គាត់ហ្នឹងរួចក៏អត់យល់ហ្នឹងព្រះបន្ទូលហ្នឹងគឺនិយាយពីរឿងការអត់ទោសព្រះអង្គចាព្រោះអីដូចប្រៀបធៀបដូចជាព្រះយេស៊ូវគ្រីស្ទចឹងគាត់បានមកលើផែនដីនេះដើម្បីអត់ទោសឲ្យយើងទាំងអស់គ្នាហើយព្រះអង្គអត់ទោសឲ្យយើងហ្នឹងគឺទោសយើងធំអំពើបាបតាំងពីប្រៀបធៀបថាអ្នកដែលអត់ទោសអ្នកដែលមានន័យថាគេប្រៀបធៀបទៅជាអ្នកដែលចម្ពាក់លុយថាមានតកែមួយហើយមានម្នាក់ហ្នឹងចម្ពាក់លុយគាត់ដូចជា$100អញ្ចឹងឧទាហរណ៍ចាឧទាហរណ៍ដល់ហើយច្រើនជាងហ្នឹងមិនមែន100ដឹងហើយប៉ុន្តែយើងនិយាយលក្ខណៈលេខប៉ុណ្ណឹងចុះហើយអ្នកដែលចម្ពាក់លុយ100ហ្នឹងក៏គាត់មានអ្នកចម្ពាក់គាត់ដូចគ្នាដែរតែចម្ពាក់តែ10រៀលទេចង់និយាយចឹងប៉ុន្តែគាត់ក៏បានចវាយនោះក៏បានថាទាលុយហ្នឹងហើយគាត់ក៏បានអង្វរចវាយហ្នឹងថាសុំពេលវេលាឲ្យគាត់រោដើម្បីនឹងសងហើយពេលចវាយហ្នឹងឮថាអង្វរលន់តួអញ្ចឹងក៏គាត់អាណិតតាមពិតគាត់ចង់យកទាំងប្រពន្ធទាំងកូនមកធ្វើការដើម្បីដោះបំណុលហ្នឹងស្ដេចហ្នឹងនិយាយថាតកែហ្នឹងចង់យកទាំងអស់ព្រោះអីយើងអត់មានសមត្ថភាពអីនឹងសងគេមានតែយកមកប្រើថែមប៉ុន្តែដោយសារតែអ្នកដែលចម្ពាក់100ហ្នឹងមានការដែលថាលន់តួទៅចវាយហ្នឹងហើយក៏ចវាយហ្នឹងក៏មានចិត្តអាណិតមេត្តាដូចជាព្រះអង្គមានចិត្តអាណិតមេត្តាយើងពេលណាយើងដឹងខ្លួនថាយើងខុសពេលយើងលន់តួទៅព្រះអង្គក៏លុបលាងយើងអញ្ចឹងហើយចវាយហ្នឹងក៏បានថាអញ្ចឹងគាត់នឹងលេងទីហើយឲ្យទៅចោះគាត់លេងទីហើយលេងចម្ពាក់ហើយប៉ុន្តែពេលមនុស្សហ្នឹងត្រឡប់ទៅវិញពេលដែលតកែហ្នឹងលេងទីហើយត្រឡប់ទៅវិញក៏មានអ្នកដែលចម្ពាក់គាត់10រៀលតហ្នឹងក៏បានជួបគ្នាហើយគាត់ក៏បានទាពីគេ$10ហ្នឹង10រៀលហ្នឹងអរគុណព្រះអង្គហើយប៉ុន្តែគាត់ក៏បានអង្វរដូចគ្នាថាទុកពេលគាត់ដើម្បីគាត់រលុយហ្នឹងមកសងប៉ុន្តែម្នាក់ហ្នឹងដែលគេនេះហ្នឹងដែលគេទៅតែរួចបំណុលពីតកែគេហ្នឹងគាត់បានលើកលែងទោសឲ្យគេទេគាត់ថែមទាំងចំបាច់កគេឲ្យគេសងភ្លាមហើយនាំគេទៅដល់តុលាការកាត់ក្តីឲ្យគេជាប់គុកជាប់ច្បាប់អញ្ចឹងការទាំងអស់ហ្នឹងហើយដែលយើងថាបើសិនជាព្រះអង្គលើកលែងទោសឲ្យយើងដ៏ធំគ្រប់ទាំងអំពើបាបហើយចុះគេមានគេហៅថាអំពើបាបតែបន្តិចគេធ្វើខុសជាមួយយើងតែបន្តិចយើងក៏ត្រូវអត់ទោសឲ្យគេដែរបើអញ្ចឹងព្រះអង្គមានព្រះបន្ទូលនៅកន្លែងមួយទៀតថាអីបើយើងចង់អ្វីនៅផែនដីនោះនគរឋានសួគ៌ក៏នឹងចង់ដែរតែបើយើងស្រាយអ្វីនៅលើផែនដីនេះនោះនគរឋានសួគ៌ក៏ស្រាយឲ្យដែរអរគុណព្រះអង្គខ្ញុំចង់បន្ថែមហ្នឹងក៏ជាកន្លែងអត់ទោសឲ្យគ្នាទេខ្ញុំចង់បន្ថែមឲ្យស្រួលយល់ផុតព្រះអង្គគាត់មកលើផែនដីនេះគាត់ថាអំពើបាបកូនឯងហ្នឹងបានធ្វើហ្នឹងត្រូវទៅឋាននរកមែនទេតាមច្បាប់ហ្នឹងហើយ
យើងត្រូវសំទាំងអស់គ្នាទៅឋាននរកតែព្រះអង្គក៏ថាសំពាក្យសំហ្នឹងសំមែនមិននិយាយតន់ចាប់ផងភ្លេចឡៃតាសរុបចាដល់ពេលហើយខ្ញុំតទៀតអរគុណព្រះអង្គដោយសារតែយើងភ្លេចខ្លះព្រោះព្រះបន្ទូលនឹងយើងអត់បានចាំទាំងអស់ហើយខ្ញុំតទៀតដល់ពេលគាត់ច្បាច់កគេជាប់គុកជាប់ច្បាស់ហើយបានដោះបានរួចបំណុល10រៀលនឹងហើយក៏មានអ្នកមួយទៀតធ្វើការថ្វាយតកែហ្នឹងបានលឺការអត់ហ្នឹងអត់គេចង់ថាគេចូលរួមក្នុងការដែលគាត់បានធ្វើចំពោះអ្នកដែលជាពាក់បំណុល10រៀលហ្នឹងក៏យកទៅប្រាប់ដល់តកែហ្នឹងតកែនោះក៏បានលឺការអត់ទៅហ្នឹងក៏បានពេញចិត្តនឹងការអ្វីដែលគាត់បានលឺហ្នឹងទេគាត់ក៏ហៅអាអ្នកជាពាក់100ហ្នឹងមកវិញឲ្យសងទាំងអស់អញ្ចឹងស្មើនឹងយើងបើយើងមិនបានអត់ទោសឲ្យបងប្អូនយើងទេនោះព្រះអង្គនឹងកាត់សេចក្តីយើងជំនុំជម្រះយើងឲ្យយើងធ្លាក់ទៅក្នុងអំពើដែលយើងកំពុងតែព្រឹត្តគឺទៅឋាននរកនោះឯងព្រោះយើងអត់បានលើកទោសអីគេហើយបើយើងអត់បានលើកលែងទោសអីគេយើងនៅមានអំពើបាបអញ្ចឹងនគរឋានសួគ៌អត់ទទួលអ្នកណាដែលមានអំពើបាបទេហើយព្រះអង្គត្រូវតែវិនិច្ឆ័យទៅតាមអ្វីដែលយើងប្រព្រឹត្តនោះឯងអញ្ចឹងព្រះអង្គឲ្យយើងអត់ទោសអីគេគ្រប់ពេលវេលាអាមែនមានន័យថាព្រះអង្គមកលើផែនដីនេះគាត់អត់ទោសឲ្យយើងណារួចយើងត្រូវអត់ទោសឲ្យបងប្អូនយើងដែរបើគាត់អត់ទោសឲ្យយើងហើយយើងត្រូវអត់ទោសឲ្យបងប្អូនយើងដែរតែអញ្ចឹងយើងដូចចងចំណងព្រះអង្គមិនអាចយើងតែយើងចងខ្លួនឯងព្រះអង្គមិននៅក្នុងនេះគាត់អត់ទោសឲ្យយើងហើយតែយើងចងទៀតយើងនៅជាប់ជាពាក្យទៀតអំពើបាបទៀតដែរព្រោះព្រះអង្គមិនអាចអត់ទោសឲ្យយើងពេលយើងចងគេទេព្រះអង្គជាព្រះនៃគេហៅអីសេចក្តីយុត្តិធម៌អញ្ចឹងព្រះអង្គទៅតែកាត់ក្តីតាមសេចក្តីយុត្តិធម៌របស់ព្រះតាមច្បាប់របស់ព្រះព្រះអង្គមិនកាន់ជើងអ្នកណាសូម្បីតែម្នាក់អាមែនយើងចាស់យើងបកទៅវិញអរគុណបងយើងបកទៅវិញចាដល់ណាយបងដល់22 23អូខេ23ហ៎ដល់24នៅប្រាប់បងប្អូនថ្មីគាត់ចូលដល់ណាចាអរគុណព្រះអង្គយើងរៀននៅលោកកបាត់ចំពុក9ពីខ16ចុះមកដល់24ហើយ24 Lorsque Noé se réveilla de son vin il apprit que celui qui avait fait son fils cadet អាមែនអរគុណព្រះអង្គលូកាណូអេស្វាងពីស្រាឡើងក៏បានដឹងការដែលកូនពៅបានធ្វើអាមែនហាំគាត់ជាកូនពៅអាមែនអរគុណព្រះអង្គនោះគាត់និយាយថាកាណានត្រូវបណ្ដាសាហើយវានឹងត្រូវធ្វើជាអ្នកបម្រើដល់ពួកបាវរបស់បងប្អូនវា24 25ចឹងlorsque Noé se réveilla de son vin puis soir là il apprit que celui qui avait fait est son fils cadet et il dit maudit soit Canaan qui soit l'esclave des esclaves de ses frères អរគុណព្រះអង្គរឿងកន្លែងនេះហេតុឆ្ងល់ថាហេតុអីក៏មិនដាក់បណ្ដាសាទៅហាំហេតុអីទៅបណ្ដាសាហ្នឹងត្រូវធ្លាក់ទៅលើចៅទៅវិញកូនរបស់ហាំទៅវិញកុំភ្លេចថាព្រះអង្គបានតាំងសញ្ញានឹងគាត់ហើយអរគុណព្រះអង្គកន្លែងហ្នឹងកុំភ្លេចថាខដែលយើងរៀនមុនហ្នឹងខ9មែនទេចំពោះ9ខ9ពី8 9ទៅមើលឯអញនឹងតាំងសញ្ញាអរគុណខ8ព្រះទ្រង់មានបន្ទូលទៅណូអេនិងពួកកូនគាត់ថាឯអញមើលអញតាំងសញ្ញានឹងឯងរាល់គ្នាហើយនឹងពូជឯងរាល់គ្នារៀងទៅដោយសារតែការដែលព្រះអង្គបានតាំងសញ្ញានោះហើយណូអេមិនអាចប៉ះពាល់កូនទាំង3របស់កូនហាំដែលគាត់បានធ្វើខុសនោះទេព្រោះកុំភ្លេចថាកាលហ្នឹងណាពេលគាត់ចេញមកពីទូកហ្នឹងរេស៊ូបានតាំងសញ្ញាជាមួយនឹងសញ្ញាមេត្រីហ្នឹងជាមួយណូអេហើយជាមួយកូនគាត់ទាំង3ហ្នឹងមានតែកាណានទេអត់បាននៅក្នុងហ្នឹងអត់មាននៅក្នុងហ្នឹងហ្នឹងហើយអញ្ចឹងបានរួចកន្លែងនេះវាមានការកំហឹងមួយយល់ទេមានការកំហឹងពេលដឹងខ្លួនពេលយើងគេនិយាយពីរឿងអាក្រក់ពីយើងគេដឹងពីយើងខ្មាស់ពេលយើងខ្មាស់ណាកន្លែងហ្នឹងវិញ្ញាណធ្វើឲ្យយើងនិយាយដាក់បដាសាឲ្យគេដោយដឹងខ្លួនពេលយើងខឹងប្តីប្រពន្ធខ្លះណាយើងមិនចង់និយាយទៅអារៈប្រើមាត់យើងឲ្យនិយាយដាក់បដាសាឲ្យប្រពន្ធកូនក៏ដូចគ្នាកន្លែងនេះជាគំរូមួយណាជាមនុស្សដល់លក្ខណៈដូចណូអេផងក៏គាត់ដាក់បដាសាឲ្យចៅគាត់
ឲ្យធ្វើអ្នកបម្រើបងប្អូនគេព្រោះបងប្អូនដឹងហើយតែចំនួនរឿងតាមអ៊ីស្តូពីមុនអ្នកជនជាតិស្បែកខ្មៅគេយកធ្វើជាអ្នកបម្រើរបស់តាមវត្តសាស្ត្ររឿងណាបើបងប្អូនបានរៀនអ៊ីស្តូរឿងសាស្ត្ររបស់ពីរឿងផែនដីយើងនេះជនជាតិអាហ្វ្រិកគេយកធ្វើអ្នកបម្រើគេធ្វើបាបច្រើនណាអញ្ចឹងបដាសាហ្នឹងបានទៅដល់គេអាមែនយើងតទៅទៀតអញ្ចឹងមកន័យថាពូជកាណានហ្នឹងគឺជាជនជាតិស្បែកខ្មៅខាងម្ដុំហ្នឹងយើងអត់ដឹងទេព្រោះខ្ញុំក៏មិនអាចនិយាយដែរព្រោះយើងអត់មានបានសរសេរកន្លែងណាទេអូខេ Il dit encore béni soit Jésus Dieu de អញ្ចឹងអ្នកបដាអ្នកនិយាយហ្នឹងជានួយអ្នកដាក់បដាសាឲ្យចៅហ្នឹងអូខេអាមែនអរគុណ26 Il dit encore béni soit Jésus Dieu de Sam et que Canaan soit leurs esclaves 26ហើយគាត់និយាយទៀតថាសូមឲ្យព្រះយេស៊ូវនៃសាំបានប្រកបដោយព្រះពរហើយត្រូវឲ្យកាណានធ្វើជាបាវបម្រើដល់សាំវិញសាំដូចជាកូនច្បងអូខេណែសាំកូនបងតទៅទៀត Que Dieu étendue la possession de Japheth qu'il habite dans les tentes de Sam et que Canaan soit leurs esclaves សូមព្រះទ្រង់វិទីឲ្យយ៉ាផេតណាសូមឲ្យវាបានអាស្រ័យនៅក្នុងទីលំនៅរបស់សាំហើយឲ្យកាណានធ្វើជាបាវបម្រើរបស់វាដែរហើយបម្រើទាំងពីរពូជចឹងកាណានពីរបងពេលទទួលបដាសាហ្នឹងចៅហ្នឹងត្រូវប្រើសាមហើយនឹងសាហ្វេតពូជនៅក្នុងផ្ទះហ្នឹងNoé vécut après le déluge 350 ans លុះក្រោយទឹកជន់លិចមកនោះណូអេគាត់ក៏រស់នៅបាន350ឆ្នាំទៅទៀតតទៀតអាយុរបស់ណូអេទាំងអស់រួមបាន950ឆ្នាំរួចគាត់ក៏ស្លាប់ទៅ930ឆ្នាំច្រើនណាស់900ថែមតាម៉ាទៀត1000អេមែនអរគុណបងជិត1000ឆ្នាំអញ្ចឹងព្រះបន្ទូលថ្ងៃនេះខ្លីទេតែចង់បញ្យល់បងប្អូនពេលបងប្អូនបានតាំងណាកុំទៅនិយាយរួមមួយដាក់បដាសាឲ្យអ្នកណាក៏ដោយរួចដោយប៉ាបដាសានោះនឹងខ្លាយជាការពិតហ្នឹងហើយរួច complete គេដូចព្រះអញ្ចឹងណាពេលយើងទម្លាក់គេឬមួយនិយាយអាក្រាតពីរឿងអាក្រក់គេដូចយើងធ្វើបាបឪពុកយើងអញ្ចឹងព្រោះគេដូចជារូបអង្គទ្រង់អញ្ចឹងអូខេដូចយើងធ្វើឲ្យយើងប៉ះពាល់បងប្អូនរបស់យើងហើយគេសិតតែជាកូនព្រះព្រោះយើងដូចតែប៉ះពាល់ព្រះអញ្ចឹងអាមែនរួចយើងត្រូវប្រយ័ត្នយើងកុំដាក់បដាសាយើងនិយាយតែរឿងល្អពីបងប្អូនយើងដូចប៉ាប៉ាសូគីនធ្លាប់បញ្យល់យើងម្ដងហើយថាឧទាហរណ៍កូនស្រីខ្ញុំវាធ្វើអីវាក្មេងវាធម្មតាវាធ្វើអីដល់យើងខ្លះណាអត់ស្វាផាតីយើងអត់សុបាយចិត្តរួចយើងចង់ទៅបដៅវាតែក្បួនយើងបដៅហ្នឹងភាគច្រើនយើងនិយាយដូចអ្នកលោកីខ្ញុំយើងនិយាយខ្លះណាលក្ខណៈខ្លាំងតិចយើងនិយាយចេះស្រួលបងប្អូនយល់ដល់នេះទៅយើងត្រូវប្រយ័ត្នថាកូនស្រីហ្នឹងក៏មានវិញ្ញាណរបស់ព្រះដែរមានព្រះវិញ្ញាណបរិសុទ្ធដែរមានន័យថាយើងនឹងប៉ះពាល់ព្រះវិញ្ញាណបរិសុទ្ធយើងត្រូវប្រយ័ត្នចំណុចហ្នឹងបើយើងចង់បដៅយើងកុំឲ្យប៉ះប្រេងតាំងរបស់ព្រះខ្ញុំចង់ថែមមួយទៀតពីរឿងអាដាមហើយអេវណារួចខ្ញុំប្រៀបធៀបឲ្យបងប្អូនយល់អីមួយអាដាមអេវពេលយកស្លឹកឈើនឹងបាំងខ្លួនឯងរួចព្រះអង្គពេលនិយាយជាមួយអាដាមអេវរួចគាត់ធ្វើអីគេគាត់មានបានយករោមជាគេហៅឡាពូស្បែកសត្វណែគាត់យកស្បែកសត្វទៅមានន័យថាចាំមើលបងប្អូនយល់អត្ថន័យខ្ញុំចង់បញ្យល់ដូចព្រះអង្គគាត់មកស្លាប់ដើម្បីយើងអេមែនជាសត្វមួយសាច់ជៀមរួចសត្វហ្នឹង
គាត់ជាប៊ូជាត្រូវសម្លាប់សត្វហ្នឹងបានឡាពូហ្នឹងមែនទេអត្តន័យហ្នឹងជាបើសិបងប្អូនតាមខ្ញុំបងប្អូនតាមអត់គាត់យកសម្លាប់សត្វមួយក៏ក្នុងព្រះបន្ទូលបានថាសម្លាប់សត្វទេតើប្រាប់ថាយកស្បែកហ្នឹងមកបាំងមកធ្វើកៅអៅឲ្យអាដាមអេវ៉ាមានន័យថាព្រះអង្គមានតែព្រះអង្គមួយទេបងប្អូនត្រូវយល់អាចបាក់បាំងការក្រាតហ្នឹងឲ្យយើងសប្តាហ៍ក៏ដូចគ្នាដែរអំពើយើងធ្វើបាបតាំងពីមុនហ្នឹងព្រះអង្គមកលើផែនដីនេះគាត់មានតែគាត់ម្នាក់ទេអាចបាំងអាក្រាតរបស់យើងការក្រាតរបស់យើងអញ្ចឹងយើងមិនអាចយកស្លឹកឈើដែលយើងបេះពីដៃរបស់ខ្លួនយើងយកមកបាំងទេព្រោះយើងបាំងតែសាច់ឈាមយើងបានតែយើងមិនអាចបាំងការក្រាតរបស់យើងនៅចំពោះព្រះបានទេអញ្ចឹងឲ្យបានជាអាដាមអេវ៉ាពេលស្លៀកហើយពូននៅក្នុងព្រៃហើយនៅតែពួនពីព្រះអង្គទៀតហេតុអីព្រោះអីគេដឹងថាខ្លួនគេអាក្រក់នៅចំពោះព្រះអញ្ចឹងយើងរាល់ថ្ងៃក៏យើងត្រូវដឹងដែរបើយើងនៅមានអំពើបាបយើងនៅតែអាក្រក់នៅចំពោះព្រះអង្គតែធ្វើម៉េចឲ្យយើងដោះភាពអាក្រក់នឹងបានមានតែយើងលន់តួបាបទៅព្រះអង្គយើងដឹងកំហុសរបស់យើងថាយើងកំពុងតែប្រព្រឹត្តធ្វើអ្វីយើងលាងសម្អាតដោយលិខិតព្រះយេស៊ូវគ្រីស្ទនោះព្រះអង្គនឹងគ្របបាំងយើងដោយព្រះគុណនៃលិខិតរបស់ព្រះយើងនឹងរួចពីការអាក្រក់ទាំងអស់នោះយើងនឹងរួចពីអំពើរំលងយើងរួចពីអំពើបាបអស់ទាំងនោះឯងអរគុណព្រះអង្គព្រោះអាក្រក់នេះបើយើងយកមកស៊ីជម្រៅបន្តិចជាអ្វីមួយយើងធ្វើទៅយើងខ្មាស់អាក្រក់ដូចអញ្ចឹងហ្នឹងចាដូចចោលអញ្ចឹងលួចគេហើយតែងតែកិច្ចបលិវាធម្មតាវាខ្លាចចាដឹងខ្លួនថាខ្លួនឯងធ្វើខុសអញ្ចឹងមនុស្សយើងម្នាក់ក៏ដឹងថាខ្លួនឯងមានអំពើបាបដែរណាអីមែនអរគុណបងរួចភាគច្រើនហេតុអីយើងធ្លាប់ឃើញខ្លះពេលខ្ញុំទៅព្រះវិហារដូចនៅកាណាដានៅកន្លែងណាក៏ដោយអ្នកខ្លះពេលទទួលស្គាល់ព្រះអង្គរួចណាគ្នាចាប់ដើមយំយើងអត់ដឹងមូលហេតុអីអត់មានអាណាវាយមានណាទៅអីណាតែមនុស្សនោះចាប់ដើមយំហ៊ូអត់មានទប់បានណាព្រួយដូចបើនិយាយពីរឿងអាក្រាតមិញវាតំណែងគ្នាដូចតែគេទទួលស្គាល់ថាគេដឹងកំហុសរបស់គេរួចព្រះអង្គនៅតែស្រឡាញ់គេព្រះអង្គនៅតែស្រឡាញ់គេដល់នេះគេមិនអាចទប់បានទេថាខ្ញុំមានពើបាបហើយព្រះអង្គនៅតែស្រឡាញ់ខ្ញុំទៀតព្រះអង្គនៅតែអត់ទោសឲ្យខ្ញុំទៀតអញ្ចឹងបាទខ្ញុំមិនសមណាអញ្ចឹងបានទឹកភ្នែកគេហូរណាគាត់តែនិយាយណាក៏ចង់យំអញ្ចឹងបានថាហេតុអីបងអូនឃើញមនុស្សខ្លះយំអត់អាចទប់ខ្លួនឯងព្រោះក្នុងខ្លួនគាត់គាត់មិនអាចទប់បានទេព្រោះគាត់ដឹងកំហុសរបស់គាត់រួចសេចក្តីស្រឡាញ់របស់ព្រះអង្គលឹះលុបគ្រប់ណាសេចក្តីស្រឡាញ់ឲ្យគាត់នឹកឃើញការដែលព្រះអង្គស្រឡាញ់គាត់ហ្នឹងគាត់ក្ដួលពីក្នុងមកថាគាត់ធ្វើខុសប៉ុណ្ណឹងហើយព្រះអង្គនៅតែស្រឡាញ់នៅតែបំភ្លឺនៅតែតម្រង់ផ្លូវគាត់អាមែននៅតែទទួលគាត់ទាំងប្រហ័សទាំងពីរទោះមនុស្សខ្លះធ្លាប់ស្លាប់គេឬមួយចាប់លោបគេឬមួយបោកប្រាស់គេនៅធ្វើឲ្យគេបែកបាក់រួចព្រះអង្គនៅតែអត់ទោសរួចកុំភ្លេចថាពីមុនវិញ្ញាណនោះទេអ្នកដឹកនាំបងប្អូនឲ្យប្រព្រឹត្តយើងមិនបានរស់នៅក្នុងសេចក្តីពិតយើងអាចបានដឹងថាការដែលយើងធ្វើហ្នឹងវាខុសធំប៉ុណ្ណាឬក៏វាជ្រៅប៉ុណ្ណាទេប៉ុន្តែពេលយើងបានជួបព្រះហើយយើងដឹងពីសេចក្តីអស់ទាំងនោះយើងគួរតែរវាសនៅក្នុងការដែលយើងធ្វើខុសយើងឆាប់លន់តួបាបទៅព្រះអង្គហើយព្រះអង្គនៅតែអត់ទោសលាងសម្អាតយើងគ្រប់ពេលវេលាណាដែលយើងដឹងខ្លួនថាយើងធ្វើខុសអញ្ចឹងអំពើបាបតែងតែមានប៉ុន្តែឲ្យយើងយល់ថាយើងមានអំពើបាបយើងឆាប់លន់តួទៅនោះព្រះអង្គនៅតែនៅគង់ជាមួយយើងនៅតែថែរក្សាយើងផ្ដល់ព្រះពរឲ្យយើងកុំឲ្យយើងស្រឡាញ់អំពើបាបឲ្យយើងកោតខ្លាចព្រះឲ្យយើងស្អប់អំពើបាបហើយយើងរស់នៅក្នុងព្រះគុណនៃព្រះអាមែនអរគុណព្រះអញ្ចឹងមានតែព្រះអង្គម្នាក់ទេណាអាចបាំងបិទបាំងណាបិទបាំងពីរឿងអាក្រាតរបស់យើងពីរឿងអំពើបាបយើងលួចលាក់ធ្វើអ្វីស្មោកគ្រោកចំពោះព្រះអង្គអ្វីក៏បើកសម្ដែងរឿងការពិតដែលយើងអាចហើយព្រះអង្គបិទបាំងហ្នឹងហើយក៏ព្រះអង្គបង្រៀនបន្ថែមព្រះអង្គកែច្នៃគាត់ដើម្បីគាត់ដើរមកកុំឲ្យធ្វើតាមគេហៅថាប្រព្រឹត្តនៅអំពើចាស់ទៀតដូចអាដាមអេវ៉ាក៏ដូចគ្នាព្រះអង្គសួរថាហេតុអីឯងសួរថាហេតុអីបានជាឯងពួនណាហ្នឹងហើយដោយសារតែមកពីឯងញ៉ាំផ្លែឈើដឹងខុសត្រូវនោះហើយបានឯងពួនកន្លែងហ្នឹងព្រះអង្គចង់ឲ្យអាដាមអេវហ្នឹងសារភាពរួចលន់តួបាបទេធ្វើកុំភ្លេចថាទោះបីជាអ្នកណាលបួងយើងទោះបីជាអ្នកណាមកខ្សឹបយើងឲ្យធ្វើអំពើអាក្រក់ក៏ដោយតែរូបកាយរបស់យើងអ្នកសម្រេចចិត្តទៅធ្វើការនោះអញ្ចឹងយើងត្រូវទទួលកំហុសនឹងដោយខ្លួនឯងចំពោះព្រះណាមិនមែនតែបន្ទោសគេថាមកពីម្នាក់នេះផ្លុំខ្ញុំនៅបួសខ្ញុំឲ្យធ្វើអញ្ចឹងមួយចុះពីមិនទេយើងកុំដាក់កំហុសលើគេព្រោះអីគេគ្រាន់តែមកផ្លុំតែយើងអ្នកសម្រេចចិត្តដើរផ្លូវនោះយើងត្រូវទទួលការដែលយើងសម្រេចចិត្តហើយចំពោះព្រះយើងត្រូវដោះសាររបៀបម៉េចយើងត្រូវទទួលស្គាល់ការកំហុសរបស់យើងទៅព្រះអង្គបិទបាំងឲ្យយើងបានរស់នៅក្នុងសេចក្តីពិតវិញអាមែនអាមែនយើងកុំទៅបន្ទោសគេព្រោះអី
ដូចជាបើយើងបន្ទោសគេស្មើនឹងយើងអត់ទទួលខុសត្រូវថាខ្លួនឯងបានធ្វើអំពើអាក្រក់អីអេមែនអរគុណបងអញ្ចឹងបានព្រះអង្គជាជំនួយណាជាជំនួយដាស់តឿនពយល់គេឲ្យគេព្រោះខ្ញុំដឹងថាបងប្អូនណាពេលយើងធ្វើអីខុសមួយនៅក្នុងយើងជាវិញ្ញាណរបស់ព្រះណាធ្វើឲ្យយើងថាខ្ញុំមិនគួរណាធ្វើអញ្ចឹងពេលដឹងខ្លួនពេលវិញ្ញាណនោះចេញឡើងខ្លះណាយើងមានដូចថាលក្ខណៈវិញ្ញាណរបស់ព្រះដាស់តឿនយើងថាខ្ញុំធ្វើនេះខុសហើយណាបើសិនជាការដែលហាំគាត់បានឃើញឪពុកនោះហើយគាត់បានយកអីទៅគ្របហើយពេលឪពុកនឹងភ្ញាក់ឡើងគាត់គ្រាន់តែប្រាប់ហ្នឹងគឺដាស់តឿនឪពុកនឹងឈប់ធ្វើអញ្ចឹងទៀតកុំឲ្យមានការអាក្រក់នៅចំពោះមុខកូនទៀតអានេះគាត់បានឃើញតែម្នាក់ផងប៉ុន្តែគាត់បានធ្វើក្នុងការហ្នឹងគាត់បានទៅជាយកគេខ្មែរហ្នឹងទៅប្រាប់ដល់បងនោះវាលឺដល់ទៅ2អ្នកបន្ថែមទៀតដូចយើងរាល់ថ្ងៃអញ្ចឹងយើងមានការជួបការអ្វីដែលមិនល្អយើងត្រូវតែជួយបិទបាំងគាត់ព្រោះអីគាត់កំពុងតែនៅក្នុងការដែលគាត់ដើរសាច់ឈាមអញ្ចឹងគ្រាន់តែយើងប្រាប់គាត់តែតទល់ម្នាក់នឹងម្នាក់នោះប្រៀបដូចជាពន្លឺរបស់ព្រះបានចាំងទៅលើគាត់ហើយគាត់បានទទួលនៅការកំហុសរបស់គាត់ហើយគាត់នឹងកែអញ្ចឹងយើងត្រូវទុកពេលទុកមុខទុកមាត់ឲ្យគាត់ដើម្បីគាត់យកពេលវេលាកាយជាមួយនឹងព្រះអង្គយើងមិនត្រូវយករឿងអាម៉ាស់ដែលគាត់មិនបានធ្វើជួយកុំភ្លេចថានេះមិនមែនគាត់ធ្វើដោយសាច់តែចិត្តគាត់ទេដោយសារតែមានជាតិស្រវឹងចូលអត់ដឹងខ្លួនទេចាមិនមែនដោយភាពគាត់ចង់ដើរទៅឲ្យខូចខាតអញ្ចឹងឲ្យខ្មាស់អញ្ចឹងទេនេះដោយសារចំណុចខ្សោយរបស់គាត់អញ្ចឹងមិនន័យថាដោយចំណុចខ្សោយគឺដោយយើងអត់បានដឹងខ្លួនអត់បានត្រៀមជាមុនទេចាមិនព្រះបន្ទូលព្រះអង្គប្រាប់ថាកុំអះអាងថាព្រះអង្គទីមួយគាត់ថាអត់មានអ្នកណាមួយសុចរិតនៅលើផែនដីនេះអេមែនមានតែព្រះយេស៊ូវរួចគាត់និយាយថាកុំអះអាងថាយើងដើរនឹងมันអាចធ្លាក់ថ្ងៃណាមួយយើងអាចដួលណាឲ្យយើងប្រុងប្រយ័ត្នព្រួយព្រះអង្គគាត់ដឹងលក្ខណៈសាច់ឈាមយើងវាមានខ្សោយបាទអេមែនអញ្ចឹងបើសិនជាពេលហ្នឹងបើហាំគ្រាន់តែគ្របទៅពេលឪពុកនឹងដឹងខ្លួនគ្រាន់តែប្រាប់ទៅនោះអេនឹងលេងធ្វើទៀតហើយនោះគាត់នឹងប្រយ័ត្នហើយប្រៀបដូចជាយើងអញ្ចឹងពេលយើងបានលឺយើងបានឃើញក្នុងភ្នែកយើងថាបងប្អូនយើងបានធ្វើអ្វីខុសមួយយើងនៅតែស្ងៀមហើយយើងយកព្រះបន្ទូលរបស់ព្រះអង្គទៅបង្ហាញគាត់នោះគាត់នឹងប្រែចិត្តដើរតាមសេចក្តីពិតវិញហើយប៉ុន្តែវាណាស់តាមមនុស្សយើងយកភាពសាច់ឈាមរបស់យើងទៅនិយាយបើកកាយគេហើយលឺពីមួយទៅមួយយើងដឹងស្រាប់ហើយអាជីវិតចាស់របស់យើងហ្នឹងមិនទាន់លុបអស់ទេអ្នកខ្លះនៅដើរក្នុងសាច់ឈាមនៅឡើយហើយរឿងហ្នឹងកាន់លឺខ្ចោខ្ចាយទៅសួរថាអាប់អោនអ្នកណាគេអាប់អោនដល់ឪពុកឋានវិញ្ញាណរបស់យើងអាប់អោនដល់ទៅព្រះរបស់យើងអាប់អោនដល់ទៅរូបកាយរបស់ព្រះដែលព្រះអង្គគង់នៅខាងក្នុងអញ្ចឹងវាអត់បានចំណេញផលអ្វីទៅនគរឋានសួគ៌ទេពេលដែលយើងបើកអាក្រាតគេខ្មែររបស់បងប្អូនរបស់យើងអញ្ចឹងយើងកុំធ្វើដូចជាហាំអញ្ចឹងយើងត្រូវធ្វើដូចជាសាំហើយនឹងយ៉ាផេតដែលសុខចិត្តយកដើរទៅក្រោយអត់ចង់ឃើញគេខ្មាស់ទេប៉ុន្តែយកទៅគ្របឲ្យគេហៅថាជួយបិទបាំងការក្រាតរបស់ឪពុកខ្លួនឯងអាមែនអាមែនអរគុណព្រះអង្គចាអរគុណព្រះអង្គចឹងខព្រះបន្ទូលថ្ងៃនេះបែបចប់ត្រឹមហ្នឹងព្រោះអីយើងចាយើងមានការបន្តទៅទៀតចាសូមថ្វាយសិរីល្អដល់ព្រះយើងមានការអស្ចារ្យបន្ថែមទៀតដែលប្រហែលជាយើងទៅតាមប៉ាគាត់បានហៅគាត់នឹងទៅជាមួយទឹកឲ្យបងប្អូនរបស់យើងចាសូមថ្វាយសិរីល្អដល់ព្រះចាយើងនឹងបញ្ចប់នៅខទាំងនេះហើយសង្ឃឹមថាបងប្អូននឹងយកទៅហើយនឹងប្រព្រឹត្តទៅតាមព្រះបន្ទូលដែលព្រះអង្គបង្រៀនយើងក្នុងថ្ងៃនេះយើងយកទៅប្រព្រឹត្តទាំងអស់គ្នាដើម្បីឲ្យយើងបានដាស់ស្របតាមបំណងព្រះតីនៅព្រះដើម្បីយើងបានលើកសិរីល្អស្វាយសិរីល្អទៅដល់ព្រះទាំងអស់គ្នាអេមែនកុំភ្លេចថាមានតែព្រះអង្គទេនេះគេថាម៉េចគេជីចាអ្នកជំនុំជម្រះពីរឿងអាក្រក់អ្វីៗចាសូមព្រះអង្គទានពរបងសួរហ៊ឿនចាលោកយាយអរគុណព្រះចាអញ្ចឹងតោះចប់សូមព្រះអង្គប្រទានពរសូមជម្រាបលាថាយើងនឹងជួបគ្នានៅថ្ងៃក្រោយទៀត Holy Spirit Generation សូមព្រះអង្គប្រទានពរក្នុងព្រះនាមនិងព្រះគុណដល់ពុទ្ធផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនបាយបាយសូមអរគុណព្រះអង្គ